សួស្តីប្រិមិត្តជួបជាមួយខ្ញុំសារជាថ្មីម្ដងទៀត admin ST ក្នុងការចែករំលែកអំពីអត្ថន័យនៃរូបភាពក៏ដូចជាប្រវត្តិនៃរូបភាពមួយចំនួនហើយថ្ងៃនេះខ្ញុំនឹងចែករំលែកទៅដល់លោកអ្នកបងប្អូននៅរូបភាពចំនួន2ដែលមានអាយុកាលរាប់រយឆ្នាំមកហើយតោះឥឡូវយើងទៅមើលរូបភាពទី1ទាំងអស់គ្នាដែលរូបភាពទី1នេះមានចំណងជើងថានរុរូបនរុដ៏អាក្រក់មួយនេះគឺគូឡើងដោយវិចិត្រករឈ្មោះ Hans Melling ហើយដែលគាត់គូនឹងគឺគូតាំងពីឆ្នាំ1485មកម្ល៉េះបើយើងទៅមើលអំពីអត្តន័យនៃរូបគំនូរមួយផ្ទាំងនេះគឺមានន័យថារូបរាងកាយបិសាចមានច្រើនទម្រង់នៅក្នុងខ្លួនតែមួយដូចជាមនុស្សស្រីមនុស្សប្រុសបិសាចនាគឆ្កែនិងបក្សីយើងមកឃើញថារូបបិសាចនេះគឺកំពុងតែរំសបាយទៅលើពពួកអ្នកទោសដែលរលាកភ្លើងក្នុងឋាននរកគ្មានទីបញ្ចប់ចំណែកឯផ្លាកដែលវាលើកឡើងនោះគឺចង់បង្ហាញថានៅក្នុងឋាននរកគ្មានការប្រោះប្រណីទេដើម្បីឲ្យពពួកខ្មោចអស់សង្ឃឹមគោលបំណងនៃគំនូរនេះគឺធ្វើឲ្យមនុស្សចេះប្រព្រឹត្តអំពើល្អតាន់ខ្លួននៅរស់រានមានជីវិតដែលឡែកបើយើងមើលរូបគំនូរទី2នេះវិញគឺមានចំណងជើងថាសុបិនអាក្រក់រូបគំនូរសុបិនអាក្រក់នេះគូដោយវិចិត្រករឈ្មោះ Henry Fuseli ដែលគាត់គូនៅក្នុងឆ្នាំ1781ហើយនិយមន័យនៃរូបគំនូរនេះគឺស្ត្រីដែលកេងលក់ជានារីស្លៀកឈុតស្រីក្រមុំត្រៀមខ្លួនក្លាយជាជនរងគ្រោះសម្រាប់បូជាថ្វាយបិសាចរូបនេះផងដែរចង់ធ្វើឲ្យអ្នកបានឃើញមានសុបិនអាក្រក់គ្រប់គ្រប់គ្នាតាមគំនូរសូមអរគុណបងប្អូនសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត